ានេះធ្វើនេះមានតកផ្លែអីពីអ្នកនាងមែងក្នុងការទូទាយអីប្រេះផ្ដាស់ប្រេះផ្ដាស់យាយសម្លាញ់ខ្ញុំណាស្គាល់ចាប់គ្នាវាច្រើនណាស់ឲ្យតែគ្នាវារកឃើញលោកមិនតាហ្វៃឡុងនោះយើងមានតម្រុយហើយកំធ្វើអត់ប្រយោជន៍អីដូចជាមិនសមកូនចាប់សម្លាញ់ឯណាណាវើយលបងធំហើយអីណាឈប់ស្រ័យហាតៃកូនចាប់របស់បងលេងវល់វិញហើយនាងនៅតាមអត់ទាន់ទៀតទុកចិត្តចាស់ខ្ញុំមិនបានមកតាមរកបងទេអញ្ចឹងមកធ្វើខ្ញុំចាំមកប្រាប់បងឲ្យដឹងសម្លាញ់របស់បងពេលនេះនៅក្នុងផ្ទះខ្ញុំដែរសុខសាន្តនាងនិយាយថាម៉េចហើយកូនចាស់របស់បងនោះពេជ្រវិទ្យាណាត្រូវម្ចាស់ពាក្យបងចាស់សំណាងល្អខ្ញុំទុកវានៅក្នុងត្រង់នាងចង់ជិះថុកទៀតណានាងហ៊ានចាប់ចាប់ខ្ញុំហើយយកទៅដាក់ក្នុងត្រង់ទៀតនាងដឹងទេតាមរដ្ឋធម្មវិបណៃរស់ក្នុងត្រង់ទេនាងធ្វើអញ្ចឹងវាឈឺចាប់ណាស់ណាម្ចាស់ពាក្យរដ្ឋធម្មទីចាញ់មកក៏ប្រាប់មិនបានបើខ្ញុំប្រាប់នាងខ្ញុំចេះមិនរួចឯងត្រូវឈួតចង់តាណាស្រេចទៅបងចាស់ខត់មនុស្សមិនបានខត់ចាប់ទុកក៏ល្អដែរកូនចាប់មួយមានអីអស់ចាស់គួរតែឆាប់តែទៅវាជាបងប្អូនខ្ញុំណាមិនសមទុកបងប្អូនចោលអសច្ចៈចង់តាំងស្រេចទៅបងចាស់ឡោះចាប់មកក្បាលតាមួយខ្ចីត្រូវការមានគ្រប់ទិសទីឲ្យតាមនុស្សខ្ញុំនេះស្អប់បំផុតគឺត្រូវគេគំរាមតើចេញណាហើយកូនចាប់អើយកូនចាប់ម្ចាស់របស់ឯងនេះពិតជាអសច្ចៈណាស់ទុកឯងរស់នៅបានប្រយោជន៍អីស្អែកនេះខ្ញុំនឹងកាប់ឯងចោលរួចជួយធ្វើបន់ឲ្យឯងយកឯងទៅចំហុយដល់ទៅស្រេចលក់ចាំជីឈួតមែនទៅវិញទៀតនេះទីទេខ្ញុំឲ្យអ្នកទាំងអស់គ្នាចូលមកប៉ាមកកូនត្រឡប់មកវិញហើយមិនមកទៅជាអញ្ចឹងអស់ប្រោអស់ប្រោគុំលឹកលេចអត់ដែរម៉ែម៉ែដាក់ខ្លួនឡើងម៉ែគុំស្លាប់អីប៉ោអាសម្លាញ់គេផងគេផងសម្រាប់មនុស្សគួយខ្លាចណាស់គួយខ្លាចណាស់ឯងនេះធ្វើខ្ញុំភ័យសិនស្លាប់ខ្ញុំស្មានតែឯងងាប់បាត់ហើយណាឯងអត់អីប្រសើរណាសម្លាញ់អត់ខ្ញុំឆ្លាតកុំនៅទេសម្លាញ់ខ្ញុំក៏ងាប់ដែរអញ្ចឹងឯងថាអ្នកណាជាគិតកោទេកាប់ពុតឯងគិតអ្នកណាគេដែរអ្នកណាគេជាគិតកោខ្ញុំតែមិនតាន់បាត់ភ័យទេឯងទៅខ្ញុំស្ងប់ឈាមតិចទៅឯងទប់អារម្មណ៍តិចឯងទប់អារម្មណ៍តិចឯងមិនទេមិនទេនេះនេះមែនពួកគាត់បានចែកឋានទៅនឹងកុំពិបាកចិត្តខ្លាំងទេមែនហើយអានិស័កសេចក្ដីតបផ្លែកមានតែមួយគាត់គឺកូនចាប់នោះវាជាអ្នកដែលនៅរស់តែមួយគាត់ចឹងប៉ះបងសូវាតាំងតានេះណាជាគិតកោសម្រាប់គ្រួសារខ្ញុំខ្ញុំពុកសុទ្ធកូនចាស់មិនមែនហើយខ្ញុំខិតជាច្រើនណាស់ខ្លាចនេះក៏មានជាដែរខ្ញុំក៏ដឹងដែរនេះនិយាយថាម៉េចវាថាឃើញជាច្រើនណាស់គ្រប់ទីកន្លែងទាំងអស់ឬយ៉ាងម៉េចទៀតហើយបាច់ឲ្យមើលមិនឃើញមែនហើយវាច្បាស់ច្បាស់លើតែមិនបានមើលឃើញអាយគេច្បាស់តិចមើលតែពេលមិនឃើញមែនតើបាច់ឲ្យមានលឺអីទេឬមើលកំធំខ្លាំងអីទេអាយមានលឺឃើញតកនោះនិយាយទេកាលណាខ្ញុំកំពុងតែដេកស្រាប់តែលេបប្រុសមកនេះនិយាយថាជិងបើជិងបើអាយណេណាបន្តមកក៏សម្លាប់មនុស្សទេវានិយាយថាម៉េចបែបបងស្រាប់តែមិននិយាយអញ្ចឹងវិថាឃើញតកនោះពួកវាមករົບខ្ញុំ
រកខ្ញុំមិនកែមិនលោកធ្វើអញ្ចឹងស្អីគេណាអ្នកផ្ទះមិនកើហុងមិនបានល្មើសដល់លោកគ្រូទេមិនក៏លោកសម្លាប់គេអញ្ចឹងខ្ញុំស្មានតែមានរឿងអីធំដល់រឿងតូចតាចអញ្ចឹងទេនេះគឺជារឿងតូចផោះឆ្លាប់មនុស្សច្រើនម្លឹងពួកគេអកុសលណាអញ្ចឹងតាបានជំនឿនឹងចិត្តជាងប៉ាយូរហើយសិបមិនបានកើអីថ្វាយប្រអមម្ចាស់សិបតាមពិតនាងមិនចិត្តរញរៀនតាខ្ញុំប្រាប់នឹងទៅចុះធ្វើការថ្វាយប្រអមម្ចាស់មិនអាចថត់ធ្លុយបានទេបើសិនជាថត់ធ្លុយសុបបីតែជីវិតនាងក៏មិនគង់ដែរខ្ញុំមានជប់ឯកតខ្លួនណានិយាយរួមខ្ញុំមិនសម្លាប់គេអត់តាប៉ណីទេធ្វើការធំត្រូវតែមានមនុស្សខ្លះស្លាប់អញ្ចឹងអ្នកស្លាប់ក៏មិនជានាងសម្លាប់ឬអត់ក៏មិនសម្រេចលើនាងដែរមកវិញអ្នកនេះមិនយ៉ាងម៉េចហើយអ្នកនេះមិនឃ្លានហើយណាខ្ញុំបានទិញស្បៀងក្រៀមមកញ៉ាំខ្លះតើនាងចង់វាយក៏ដោយចង់ជិះក៏ដោយនាងនិយាយមិនម៉ាត់ទេគុំនៅស្គីមអញ្ចឹងខ្ញុំមិនញ៉ាំទេក៏បខំនេះទោះបីខ្ញុំក៏លេងមិនចូលដែរអាក្រក់មកខ្ញុំបកគំតខ្ញុំគ្រូសានេះក៏ជួបគុកកាច់លោកបងឈុំនិយាយទៅមិនអីមកទោះលោកបងបានទេលោកបងព្រោះតែសុភមង្គលនេះក៏មិនស្មោះថារឿងនេះប្រែខ្លាយជាអញ្ចឹងដែរនេះគូតដឹងដឹងថាពួកឯគុណគេតាមរកខ្ញុំគ្រប់គ្នាអ្នកណាក៏ចង់បានទ្រព្យសម្បត្តិយាយហ្វៃដែរថែមទៅដល់ផ្ទះខ្ញុំផងលោកបងគួរតែឆាប់ចាក់ចាញ់ហាញ់តាំងបើខ្ញុំមិនចាក់ចាញ់ប្រហែលជាពុកម្ដាយនាងព្រមតែគ្រូសានេះក៏ស្លាប់ដែរខ្ញុំបាច់ចដាចេញនៅពេលដែលផ្ទះគេមានរឿងទៅវិញទៅក៏ខុសមិនទៅក៏ខុសអ្វីៗគឺព្រមលិខិតជាអ្នករៀបចំចំណាប់ព្រមលិខិតមិនសំខាន់ជាចំណាប់ព្រមលិខិតច្រើនដល់ម្លឹងគឺជាទង្វើមនុស្សតាមកគុំតែរបស់នេះគុំនាំទូកគ្រូសានេះបន្តវាសនាខ្លួនក៏ដល់ក៏អាចតែមានគេស្លាប់ព្រោះខ្លួនឯងទៅមិនអាចស្រ័យក្រោយរបស់នេះទៀតទេនាងធ្វើណាជាងប៉ះរបស់ទាំងនេះអត់ប្រយោជន៍ទេខ្ញុំចង់កប់ពីចាស់ទាំងអស់ខ្ញុំជឿលើវាសនាណាមួយអ្វីបីត្រូវបានចាស់ទៅទោះបីទីត្រូវតាំងពីដើមមកក៏អត់ប្រយោជន៍ដែរនាងចេះគិតចឹងចកាប់សិនបើទីឃើញគឺចំណាស់ព្រមលិខិតបើទីមិនឃើញនេះក៏ជាចំណាស់ព្រមលិខិតដែរបងចឹងនេះទីធ្វើអីនោះបងចាំមកតោះខ្លួនឯងដល់សោះទៅរឿងរ៉ាវនេះផ្ទះខ្ញុំតែនេះប្រហែលជាគ្រោះកាចក្នុងជីវិតខ្ញុំ